ិសេសអប់រំនៅថ្មីថ្មីនេះយើងឃើញថាដោយសារឥឡូវនេះជិតដល់ថ្ងៃ14កុម្ភៈទៅទៀតហើយថ្ងៃ14កុម្ភៈតាមធម្មតាយុវវ័យយើងឥឡូវក៏យល់ដឹងច្រើនដែរហើយមួយចំនួនហ្នឹងគាត់នៅតែភ្លើតភ្លើនដល់ឡើយដោយសារតែលងនឹងគេថាផ្កាកុលាបមួយតោងដោកាយដោប្រាណណាបាទអញ្ចឹងនៅតាមសាលាមួយចំនួនក៏មានការអប់រំដើម្បីឲ្យក្មេងក្មេងទាំងអស់យល់ពីតម្លៃខ្លួនឯងយល់ពីតម្លៃឪពុកម្ដាយផងដែរហើយកម្មវិធីនេះគឺបានធ្វើឡើងនៅក្នុងសាលារៀនសវណ្ណភូមិផ្សារតូចដែលធ្វើការអប់រំដល់ក្មេងៗហ្នឹងក៏មានការចូលរួមដោយសម្ដេចព្រះឧត្តមចរិយាបណ្ឌិតឆឹងប៊ុនឈៀព្រះអធិការព្រះអគ្គធិការរងពុទ្ធិកសិក្សាជាតិនិងជាព្រះចៅអធិការវត្តស្រះចកហើយព្រះអង្គបានមានសង្ឃដីកាទូមានដល់បងប្អូនដែលជាសិស្សានុសិស្សថាការផ្ដល់ឱវាទនិងការអប់រំដល់សិស្សានុសិស្សអំពីគុណតម្លៃរបស់ឪពុកម្ដាយគឺមានសារៈសំខាន់ណាស់ដើម្បីឲ្យពួកគេទទួលបាននូវការយល់ដឹងអំពីគុណធម៌សុជីវធម៌និងសីលធម៌ដើម្បីតបស្នងសងគុណចំពោះពួកគាត់ដែលបានចិញ្ចឹមបីបាច់ថែរក្សានិងផ្ដល់កំណើតដល់កូនចៅគ្រប់គ្រប់រូបបាទហើយចំណែកលោកឆឹងសង្ហាដែលជានាយកសាលារៀនសវណ្ណភូមិផ្សារតូចនឹងបានបញ្ជាក់ថាការរៀបចំកម្មវិធីនេះឡើងក្នុងគោលបំណងលើកកម្ពស់ការយល់ដឹងនិងផ្សារភ្ជាប់ការអប់រំទៅនឹងព្រះពុទ្ធសាសនាតកតងនឹងគុណតម្លៃរបស់មាតាបិតាដើម្បីឲ្យពួកគេគោរពមាតាបិតាលោកគ្រូអ្នកគ្រូនិងចាស់ទុំដែលមានអាយុច្រើនជាពិសេសការផ្លាស់ប្ដូរអត្តចរិតឲ្យមានភាពល្អប្រសើរក្នុងសង្គមធម្មតាលោកបត្រាបើសិនជាយើងមានការអប់រំខ្ពស់រៀនខ្ពស់កដោយអីកដោយកាលណាយើងខ្វះសីលធម៌ខ្វះសុជីវធម៌ក្នុងការរស់នៅហើយវាតែតែមានភាពឆ្គាំឆ្គងហើយអញ្ចឹងការអប់រំផ្សារភ្ជាប់រវាងវិស័យពុទ្ធចក្រនិងអាណាចក្រត្រូវតែដើរទន្ទឹមគ្នាដើម្បីឲ្យពលរដ្ឋទាំងអស់ហ្នឹងមានសុជីវធម៌ល្អទាំងអស់គ្នាចេះរស់នៅមួយគ្នាដោយសុខដុមរមនាបាទអរគុណចាប់ប៉ុណ្ណឹងចុះបាទលោកនាងជាទីគោរពរាប់អានយើងខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិច